អាពេលបាញ់កំដងហើមអែដល់ហើមបាទពេលជិះកែកែកំដងហើមអាហ្នឹងឯងបាញ់មិនអញមែនអត់ទេបាញ់មកហ៎បាទមកហើយអញអស់600ឯងអឺបងប្អូនអត់ទេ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 បង